Apple បានបញ្ចេញ version 18 ជាផ្លូវការដែលគ្រប់គ្នាអាចធ្វើការដំឡើងបានអញ្ចឹងទូរស័ព្ទដែលអាចដំឡើងបានចាប់តាំងពី iPhone XS XS ឬក៏ XS Max ហើយនៅក្នុងវីដេអូនេះខ្ញុំមាន10ចំណុចឬក៏10មុខងារធំធំនៅលើ version 18ដែលបងប្អូនគួរតែសាកប្រើហើយនឹងគួរតែដឹងទី1តើតើក្នុងផ្នែក lock screen បើយើងចូលទៅកាន់ lock screen លើគឺយើងអាចធ្វើការកែប្រែកន្លែងប៊ូតុង7មានន័យថា flashlight ឬក៏កន្លែងកាមេរ៉ាហ្នឹងយើងអាចធ្វើការសេរីដាក់ប៊ូតុងអីផ្សេងៗក៏បានដែរមានន័យថាសឹងតែគ្រប់មុខងាររបស់ accessibility គឺយើងអាចប្រើប្រាស់ជំនួសឲ្យប៊ូតុងនឹងបានដែលប៊ូតុងមួយដែលខ្ញុំជឿចិត្តជាងគេគឺតើតើនឹងការបើកកម្មវិធីបានលឿនឧទាហរណ៍ថាខ្ញុំចង់ដាក់កម្មវិធី Facebook នៅលើប៊ូតុងហ្នឹងក៏ខ្ញុំដាក់បានដែរដែលខ្ញុំគន់ឲ្យសកាត់ទៅលើប៊ូតុងហ្នឹងវាចូលទៅកាន់ Facebook តែម្ដងទី2ទៅលើ Control Center ឬក៏របាំមុខងារហ្នឹងដែលនៅពេលនេះ Apple ក៏បានធ្វើការកែប្រែស្ទើរតែទាំងស្រុងទៅលើ Control Center ជាពិសេសគឺប៊ូតុងហ្នឹងគឺវារៀងមូលជាងមុនណាហើយក្នុងនោះគឺយើងអាចធ្វើការបដូរទំហំបរិចប្រួមតាមការចង់បានរបស់យើងហើយយើងក៏អាចធ្វើការដាក់ទំព័រ Control Center នឹងបានដែរដែលយើងអាចមានរហូតដល់2-3ផ្ទាំងទី3ទៅលើការ Customize ឬក៏ការកែប្រែនៅលើផ្ទាំង Home Screen នឹងផ្ទាល់តែម្ដងដែលយើងអាចផ្លាស់ប្ដូរ Icon ហ្នឹងពីតូចមកធំក៏បានដែរហើយលាក់ឈ្មោះកម្មវិធីមួយទៀតយើងអាចធ្វើការប្រើប្រាស់មុខងារ Dark Mode ដែលយើងនឹងបដូរ Icon និងក៏កម្មវិធីទាំងអស់ហ្នឹងពីសមកជាខ្មៅអញ្ចឹងវាល្អមែនទេក្នុងការប្រើប្រាស់ពេលយប់ឬក៏យើងអាចធ្វើការសេរីពណ៌ Icon នឹងទាំងមូលក៏បានដែរមានន័យថាយើងអាចបដូរសឹងតែគ្រប់ពណ៌ដែលយើងចង់បានអញ្ចឹងមានន័យថាយើងអាច Customize តម្រូវតាមចិត្តរបស់យើងទី4ទៅលើភាពងាយស្រួលក្នុងការសេរីទំហំផ្ទាំងវិទ្យុចិត្តណាខ្ញុំអាចបរិចប្រមនៅលើផ្ទាំង Home Screen នឹងផ្ទាល់ហ្មងយើងចង់ដាក់តូចកណ្ដាលឬក៏ធំណាលឿនរហ័សមែនទែនមុខងារទី5គឺក្នុង Safari ដែលវាដូចទៅនឹង Snap របស់ Thanos ចឹងដែលយើងអាចលាក់អីផ្សេងផ្សេងបានដោយនៅពេលយើងចូលកាន់ Safari យើងគ្រាន់តែចុចប៊ូតុងហ្នឹងទៅហើយយើងចុច Hide Distracted Item ហើយយើងអាចធ្វើការចុចប៊ូតុង Hide នៅពេលចុច Hide គឺវានឹងរលុបបាត់តែម្ដងអញ្ចឹងវាងាយស្រួលនៅពេលដែលយើងចូលកាន់ website ណាមួយដែលមានពាណិជ្ជកម្មច្រើនគឺយើងអាចលាក់អាពាណិជ្ជកម្មទាំងអស់ហ្នឹងហើយវាមានភាពងាយស្រួលក្នុងការមើល web page ជាដើមហើយបើកាន់ណាមុខងារទី6នេះគឺជាមុខងារដែលអ្នកប្រើប្រាស់ iPhone និងក៏អ្នកប្រើប្រាស់ iOS សឹងតែទាំងអស់ហើយគាត់ចង់បានវាគឺជាមុខងារមួយដែលយើងអាចធ្វើការចាក់សោកម្មវិធីនិងលាក់កម្មវិធីទៀតផងអញ្ចឹងក្នុងនោះដើម្បីធ្វើការចាក់សោយើងគាត់ធ្វើការសកាត់ទៅលើកម្មវិធីណាមួយទៅហើយយើងចុចប៊ូតុង require with face ID នៅពេលយើងចុចប៊ូតុងហ្នឹងយើងគាត់អវ័យលេខកូដរបស់យើងចូលកម្មវិធីរបស់យើងនឹងត្រូវបានចាក់សោអញ្ចឹងរៀងរាល់ពេលដែលយើងចូលកាន់កម្មវិធីហ្នឹងគឺយើងត្រូវការមានការ scan មុខដើម្បីធ្វើការបើកកម្មវិធីនឹងប្រើប្រាស់បានឬក៏មួយទៀតគឺយើងអាចលាក់កម្មវិធីនឹងទាំងស្រុងតែម្ដងនៅពេលដែលយើងលាក់វាគឺវា load ចូលទៅកាន់ផ្ទាំង hidden folder នៅផ្នែកខាងក្រោមអញ្ចឹងបើយើងមានកម្មវិធីសម្ងាត់ណាមួយដែលយើងចង់លាក់គឺវាបាត់ពីផ្ទាំង home និង app library តែម្ដងលុះត្រាតែយើងចូលទៅកាន់ hidden folder នឹងហើយ while code ឬក៏ scan មុខរបស់យើងទៅកម្មវិធីនឹងផុសចេញមកវិញមួយងាយទី7នេះគឺបងប្អូននឹងឃើញនៅលើផ្ទាំង home តែម្ដងនៅពេលយើងឡើងទៅកាន់ version 18កម្មវិធីនេះមានឈ្មោះថា password app វាគឺជាកម្មវិធីដែលនឹងធ្វើការកត់ត្រារាល់លេខកូដដែលយើងបានវាយចូលណាមិនថាលេខកូដ account Facebook របស់យើងមិនថា Netflix មិនថា account ទូទៅផ្សេងៗទេឲ្យតែយើងធ្លាប់វាយចូលឬក៏ sale ទាំងលេខកូដ Wi-Fi ហ្នឹងគឺវានឹងលោតនៅក្នុងកម្មវិធី password app ហ្នឹងទាំងអស់តែម្ដងអញ្ចឹងវាដូចជាបណ្ដុំមួយអញ្ចឹងដែលកត់ត្រារាល់លេខកូដរបស់យើងហើយវាងាយស្រួលសម្រាប់យើងចូលទៅស្វែងរកវាសាដើមអញ្ចឹងណាមកងារទី8គឺជាកម្មវិធី Calculator ឬក៏ Calculator នឹងឯងនៅពេលយើងចូលទៅកាន់កម្មវិធី Calculator នៅក្នុង version 18ហ្នឹងណាហើយបងប្អូនចុចប៊ូតុងខាងឆ្វេងខាងក្រោមហ្នឹងគឺវានឹង load option 3វាមាន basic វាមាន sign in ហើយនឹងមាន mask node អញ្ចឹងបើយើងចុចកន្លែង sign in គឺវានឹងបរិចវាបញ្ចេញមុខងារផ្សេងផ្សេងដែលសំខាន់ជាច្រើនទៀតក្នុងការគិតលេខក្នុងគណិតវិទ្យាជាដើមឬក៏យើងចូល mask node ក៏បានដែរហើយមុខងារទី9គឺជាការបញ្ជាដែលប្រើប្រាស់ភ្នែករបស់យើងឬក៏យើងហៅថា eye tracking ហ្នឹងណាដែល Apple ក៏បានបញ្ចូលនៅលើ version 18ដើម្បីធ្វើការបើកមុខងារហ្នឹងបងប្អូនគាត់ទៅចូលកាន់ setting ចូលកាន់ accessibility បន្តទៀតបងប្អូនចូលកាន់ eye tracking យើងគាត់ទៅបើកមុខងារហ្នឹងមកហើយធ្វើតាមការណែនាំទៅដែលយើងសម្លឹងទៅមើលរង្វង់មូលមួយដែលវាលោតនៅផ្ទាំងអេក្រង់ហ្នឹងណាហើយយើង follow តាមហ្នឹងទៅដើម្បីធ្វើការសិក្សានិងប្រើប្រាស់សម្រាប់ខ្ញុំវាមិនតន់ដំណើរការល្អ 100% ទេហើយមុខងារចុងក្រោយគឺជា game mode ណានៅពេលដែលយើងធ្វើការលេង game ឬក៏បើក game ណាមួយគឺវានឹង load អាមុខងារហ្នឹងមកនៅផ្នែកខាងលើហើយអញ្ចឹងយើងក៏ select វាទៅដើម្បីធ្វើការបើកជា game mode ហ្នឹងគឺវានឹងរុញកម្លាំងនៃទូរស័ព្ទរបស់យើងក្នុងការលេង game មកកាន់តែប្រសើរហើយវាកាត់បន្ថយការលោតសារអីអញ្ចឹងណាកុំឲ្យវារំខានយើងហើយអរគុណច្រើននេះជាមុខងារទាំង10ដែលបងប្អូនគួរតែសាកនៅលើ version 18អរគុណច្រើនខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយទៀត